សួស្តីអ្នកនាងស្វាគមន៍មកកាន់ឆានែលមានសេចក្តីទិន្នន័យនេះអេដមីនមកបន្តភាគទី បានដឹងហ្នឹងបន្តបន្តពីហ្នឹងតើក៏គាត់ហៀងតក់ក្តៅក្នុងចិត្តវិញដែរដោយសារតែម៉ាក់របស់សុងយ៉ាវហ្នឹងព្រមបកលនេះឲ្យគាត់ជួយមើលថែចឹងឯនេះបន្តពីហ្នឹងស្អីរឿងរបស់យើងកាត់ចូលដល់រដូវកាលគ្រីស្មាស់ហើយដល់សិលលីនគឺស្បែកចិត្តខ្លាំងមែនតើបានចែករកឲ្យក្មេងៗនៅមុខហាងរបស់សុងសងអីនេះណាកាត់មកមើលក្នុងហាងនៅវិញស្រីៗកំពុងតែមមាញឹកខ្លាំងមែនតើនៅក្នុងការធ្វើម្ហូបដើម្បីផាទីគ្រីស្មាស់ហ្នឹងណា
ប្រមនុស្សស្មានតែគាត់នឹងបានបដោះសពថ្ងៃនេះហែមែនអត់ព្រោះថាពីមុនគាត់ទៅពិដាលេងហឺហាចូលបាចូលក្លឹបអីចឹងឡងតែបន្ទាប់ពីគាត់អត់ដំណែងថ្មីភាពពួកគេហើយនឹងក៏ក៏ចាប់ផ្ដើមសេតែម្ដងដោយសារតែឃើញគូរបស់សុងយ៉ាជាមួយនឹងឈិនហៅនឹងគេស្វីតផ្អែមល្ហែមញ៉ាំហូបមួយគ្នាទាំងសប្បាយចិត្តហើយពីគូនឹងទៀតនឹងគាត់ណាដែលអត់គិតថាអូនៅតុកនឹងមានអ្នកសេះមួយអីចឹងណាអត់ព្រមសោះហ្មងអានតែឆ្លាញ់
គាត់ធ្វើនឹងគឺនៅក្នុងផ្ទះរបស់គាត់នឹងឯងມັນមិនអង្គយូរទេពួកគេក៏នាំគ្នាចូលទៅក្នុងបាល់នឹងនិយាយទៅគឺខ្ជូតហើយក៏ធំមែនតែនត្រូវជាមួយនឹងវាយូរធ្លាក់ព្រើមកពីលើមេឃទៀតចឹងណាអមជាមួយនឹងអំពូរូបផ្កាយអីហ្នឹងបាយូរឡើងពេញហ្នឹងគឺស្អាតមែនតែនហើយយប់ហ្នឹងឈិនហៅគេក៏ស្វិតទៀតគេក៏ខ្លះហានទៀតគេបានប្រាប់ទៅកាន់ខាងស្រីថាចែបងរកឃើញផ្កាយរបស់បងឯងតែនាងគឺនៅពីមុខបងនឹងឯងសុងយ៉ាវបងស្រឡាញ់អូនអូយគេសារភាពឡើងស្វិតហ្មងអំឡងពេលដែលគេបានស្ដាប់ពាក្យទាំងអស់ហ្នឹងហើយហើយកំពុងតែសម្លឹងមើលមុខខាងផងហ្នឹងពួកគេក៏នឹកឃើញនៅរឿងរ៉ាវទាំងអស់ដែលបានឆ្លងកាត់ជាមួយនឹងគ្នាតាំងពីថ្ងៃជួបគ្នាដំបូងរហូតដល់ថ្ងៃដែលឈិនហៅជាមួយនឹងតួស្រីយើងទៅលររូបរៀបការអីហ្នឹងនឹកឃើញរឿងរ៉ាវទាំងអស់ហ្នឹងហើយតួស្រីយើងក៏ចេញប្រតិបត្តិការមុនទៀតហើយគឺថាលោចូលទៅថាបខាងប្រុសមុនទៀតហើយនិយាយទៅគឺថាមិនកែសម្លាប់ទេតែលើកនេះចង់និយាយថាខាងប្រុសហ្នឹងគេមិនចាញ់នាងដូចរត់ដងទេគេក៏ថាបនាងបកមកវិញធ្វើឲ្យយើងឃើញនៅរូបភាពស្វិតស្វិតរ៉ូមែនទិកខ្លាំងមែនទេរវាងពួកគេតាំងពីនេះហើយយប់នឹងផងដែរគឺជាយប់ដំបូងដែលពួកគេនឹងហាន់នីមុនជាមួយនឹងគ្នាតែម្ដងណាតាំងពីរៀបការហើយនោះ The first time ឲ្យអ្នកទាំងអស់គ្នាលោកចូលដល់ព្រឹកថ្ងៃថ្មីយើងក៏ឃើញភាពរីភាយនៅក្នុងបន្ទប់របស់ពួកគេតាំងពីនេះហ្នឹងហើយក៏ងាកមកមើលសម័យខ្លួនចាក៏ប៉ុន្តែដេកអោបគ្នាឡើងក៏ក្តៅនៅលើពូកនេះខាងប្រុសក៏បានដឹងខ្លួនមុនខាងស្រីប៉ុន្តែគាត់ខលខ្លាំងមែនទែនដឹងខ្លួនមុនគេហើយនឹងអត់មានក្រោកទៅងូតទឹកអីទេចាគឺអ្នកដែកមើលមុខខាងស្រីនឹងបន្តទៀតហើយគាត់ក៏មិនកែចរិតដូចគ្នាជំនាញខ្លាំងមែនទែនអាពេលគេគេងលក់ចឹងលួចថាបគេមកខ្សើទៅតែសុងយ៉ាងនៅតែខលនៅតែជាមេបោកតារ៉ែលហ្នឹងដោយសារតែពេលហ្នឹងគឺនាងដឹងខ្លួនហើយគេថាផហើយចឹងគេធ្វើឯងណាលួចឲ្យញុំចង់មាត់ចឹងណាតែឈិនហៅនៅតែតាមតនចន់កែងនាងទៀតដល់ប្រាប់នាងថាបើសិនជាដឹងខ្លួនហើយឈប់ធ្វើពុតទៅនឹងឯងគឺថាពួកគេដឹងខ្លួនហើយចានៅតែធ្វើពុតទៀតមិនខ្ចីបើកភ្នែកមិនខ្ចីក្រោកមែនឈិនហៅក៏ថាមកខ្សើទៀតទៅទៅធ្វើឲ្យព្រានាងម្ចាស់បើគាត់នឹងបើកភ្នែកមើលមុខគាត់បានអញ្ចឹងណាតោះត្រូវពីខ្សើទាំងផឹកអីអញ្ចឹងណាអូយស្វីតណាអ្នកនរគ្នាញ៉ៃមែនមកហើយអាការស្វីតរបស់ពួកគេនឹងគឺជ្រក់ច្រាញ់ខ្លាំងមែនតើអ្នកនរគ្នាអើយគេមើលមុខគ្នាអញ្ចឹងហើយនឹងគេខិះគ្នាបន្តទៀតហើយយប់មិញនឹងខិះគ្នាអត់ឆ្អែតទេមែនបាញ់ទួនតែកណ្ដាលហេតាមពិតទៅគឺស្វិតមែនតើនិយាយចាំទៅមកពេលនេះគឺឮតែខ្ញុំនិយាយថាស្វិតរហូតពួកកាយវិការគេស្វិតមែនតែដឹងនិយាយថាម៉េចពីនឹងយើងកាន់អាឈុតលើខែនឹងចាញ់តែម្ដងណាយើងចូលមកឈុតថ្មីដែលពួកគេនឹងញ៉ាំប្រេកហ្វឺមួយគ្នាតែអាការញ៉ាំអាហារពេលព្រឹកព្រឹកនេះរបស់ឈិនហៅនឹងគឺខុសពីរាល់ដងណាដែលរាល់ដងនឹងគឺគាត់នឹងអង្គុយញ៉ាំមួយខាងស្រីអីចឹងទៅប៉ុន្តែពេលនេះគឺថាផ្នែករបស់គាត់គឺតាពីសម្លឹងមើលគេញ៉ាំនិយាយចាំទៅគឺថាឲ្យតែឃើញមុខអូនមិនបាច់ញ៉ាំក៏ចែកដែរចឹងនិយាយចឹងបាញ់ទួអ្នកគ្នាយើងបាញ់ទួហើយកាន់តែយ៉ាប់ជាងនឹងទៅទៀតនឹងគឺគាត់នឹងមិនខ្ចីផឹកទៅដោះគោនៅក្នុងកែវរបស់គាត់ទេដល់ឃើញសុងយ៉ាវលើកែវគេផឹកហើយនឹងគាត់ទៅយកកែវគេនឹងមកផឹកបន្តវឹបអេហើយក៏ម៉ងម៉ងឃើញអីបែបនឹងនឹងសុងយ៉ាវឡើងឆ្ងល់ថាទៅដោះគោបងក៏មានដែរមិនក៏មិនផឹកបងទៅគាត់ក៏បានប្រាប់ថាទៅដោះគោបងអូនឆ្ងាញ់ជាងអើយបន្តពីនឹងទៅពួកគេនឹងក៏មកដេកមើលរឿងនៅលើសាឡុងមួយគ្នាតែចង់និយាយថាចែឲ្យសុងយ៉ាវនឹងផ្ដោតមើលរឿងអីអត់បានទេគឺគាត់នឹងកេះគេរហូតអស់ពីដៃនឹងទៅសក់រហូតដល់សុងយ៉ាវនឹងគ្រីគ្មានសមាធិក្នុងការមើលរឿងទេអញ្ចឹងហើយក៏សួរថាមិនអាចឲ្យអូនមើលរឿងឲ្យស្រួលតិចបានទេកោសហើយតែគេសួរអញ្ចឹងហើយក៏អត់តបទេគាត់ក៏ទាញគេទៅអោបវិញតែគាត់នៅតែនិយាយញោះគេរហូតអញ្ចឹងទៅសុងយ៉ាវក៏ឈប់មើលរឿងហើយឡើងមករកគេអញ្ចឹងណាតែបាក់ទ្វារបន្ទប់មកគឺថាវ៉ាអឺសប្រាយគឺជាលើកទី2ក្នុងបន្ទប់ហ្នឹងគឺដោយសារតើមានឃើញក្រែអីរបស់នាងទេចាំហើយផឹងមិនណងគេមួយកងផោគេហើយនឹងផឹងរត់មកគេមកទប់តខ្លួនវិញមិនកើតផឹងក្លាចេះម៉េះឈិនហៅក៏ចូលមើលសួរថាខែអីគេធ្វើពើជាអត់ដឹងទៀតណាសុងយ៉ាក៏សួរបកទៅវិញរៀងចង់មើលដែរថាបងមានន័យថាម៉េចហ្នឹងគឺខែដែលខ្ញុំធ្លាប់គេនៅនឹងពីមុនណោះហើយឥឡូវនឹងខែបងអូនណាណែគាត់ក៏ឆ្លើយថាអូខែនោះហ่าគឺវារឹងមាំគ្រប់គ្រាន់ទេនិយាយមកខលហ្មងតែសុងយ៉ាក៏តបថាអត់រឹងមាំមិនខ្មិចព្រោះនាងចូលមកដំបូងនាងលោតទ្រាំនៅលើខែនឹងវាអត់មានបាក់មានអីផងហ្នឹងអារឿងខែនឹងមកទៅសុងយ៉ានឹងមិនបញ្ចប់ងាយៗទេគាត់ក៏ទាញនាងចូលមកចិត្តហើយក៏ប្រាប់ថាចេះគឺគាត់នឹងអត់ចូលចិត្តខែនឹងទេចឹងហើយគាត់ក៏បោះចោលទៅលើថាគេបោះចោលខែរបស់ខ្លួនអីបែបហ្នឹងហ្នឹងសុងយ៉ាមួមកខ្លាំងមែនទែនក៏សួរថាម៉េចបោះចោលខែរបស់នាងកើតគាត់ក៏បានប្រាប់ថាឥឡូវហ្នឹងគាត់បោះខែនោះចោលហើយហើយក្នុងផ្ទះហ្នឹងគឺមានតែបន្ទប់គាត់មួយគត់ដែលមានក្រែចង់និយាយថាបើចង់គេងតែគេងនៅក្នុងបន្ទប់មួយជាមួយនឹងគាត់ទៅលើតែអញ្ចឹងសុងយ៉ាសោចឡើងសប្បាយចិត្តហើយក៏បាននិយាយទៅកាន់គាត់ថាអញ្ចែពេលដែលពួកគេនឹងចូលមករស់នៅមួយគ្នាដំបូងហ្នឹងជ្រឹករបស់គាត់ហ្នឹងឡើងខុលហើយឡើងអឺក៏យ៉ោយហ្មងតែឥឡូវហ្នឹងគឺនាងចង់ប្រាប់ថាគាត់ហ្នឹងមុខក្រាស់ខ្លាំងមែនតើតែសុងយ៉ាឌីគាត់នៅមុខអីបែបហ្នឹងហើយនឹងសួរតែគាត់ឈឺអត់ No way គឺគាត់កាន់តែមានក្តីសោកបន្ទាប់ពីនឹងចូលដល់ថ្ងៃថ្មីហ្នឹងគឺដល់ពេលដែលពួកគេនឹងត្រូវស៊ើបពីរឿងម្ចាស់កាឡាអៅនោះបន្តទៀតហើយមុននឹងចេញទៅកន្លែងធ្វើការហ្នឹងសុងយ៉ាក៏សួរគាត់បច្ចៈថាកាឡាអៅនោះពិតជារបស់ពូលីនមែនក៏អីគាត់ក៏បានឆ្លើយថាគឺដូចជារបស់ពូលីនខ្លាំងហ៎ដល់បែបហ្នឹងសុងយ៉ាគេថាគេនឹងសួរម៉ាក់របស់គេឃើញលោកគាត់បានដឹងរឿងអីខ្លាំងអញ្ចឹងណាខាងប្រុសលុយតែអញ្ចឹងហើយគឺរំភើបចំពោះការជួយរបស់នាងខ្លាំងមែនតើដោយតែនាងបានប្រាប់ឈិនហៅអញ្ចឹងសុងយ៉ាក៏បានមកសួរម៉ាក់របស់នាងត្រង់ៗតែម្ដង
ថាថ្ងៃដែលគាត់ត្រូវឡានបុកនោះគឺជាពេលដែលគាត់ងាទៅតែចេញពីផ្ទះរបស់ម៉ាក់ឆឹងឈន់មែនគាត់ក៏បានឆ្លើយដោយដែលសុងយ៉ាយបានគិតមែនគឺថាត្រូវហើយដោយសារតែពេលនោះគឺគាត់ធ្វើការនៅក្នុងផ្ទះម៉ាក់របស់ឆឹងឈន់ហ្នឹងឯងហើយថ្ងៃនោះគឺគាត់ចេញមុនខុសធម្មតាដោយសារតែជាខានហ្គាសហ្នឹងគឺខូចកាច់វាអត់ឆេះចឹងឯងដល់ជាក្រានហ្នឹងបើកអត់ឆេះអញ្ចឹងក៏គាត់ប្រើម៉ាក់របស់ឆឹងឈន់ហ្ន
ហេតុនោះហើយពូលីនពិតជាបានទៅរមអារបស់ឆឹងឈွန်មែនអញ្ចឹងណាសងយ៉ាក៏ហៀងស្លុតបន្តិចដែរបានបន្តិចសងយ៉ាក៏បានខកប្រាប់រឿងនឹងឲ្យឈិនហៅបានដឹងនេះហើយគាត់ក៏បានបបួលនាងទៅជួបគ្នានៅផ្ទះរបស់ពូលីនដើម្បីបញ្ជាក់ថាតើកលាអៅនោះគឺជារបស់ពូលីនមែនឬក៏អត់នេះលុះចុះដល់យប់ឡើងដោយអ្វីដែលឈិនហៅនឹងចង់ធ្វើមែនគាត់ក៏បានមកជួបពូលីនមែនដោយពូលីនឃើញថាឈិនហៅនឹងនិយាយជាមួយនឹងគាត់ងាយក្បត់ក្បត់អដែងថានិយាយដូចអ្នកដតៃអត់សូវគ្រប់គាត់អីបែបហ្នឹងគាត់ក៏សួរថ្ងថាតាឆឹងឈွန်ហ្នឹងនៅស្អប់គាត់ទៀតមែនឈិនហៅក៏ឆ្លើយខ្លីៗថាត្រូវហើយតាមបែបហ្នឹងទៅពូលីនក៏បើកចិត្តនិយាយជាមួយនឹងគាត់ថាអ្វីដែលកើតឡើងរវាងគាត់ជាមួយនឹងម៉ាក់របស់ឆឹងឈွန់ហ្នឹងគឺអត់ដូចអ្វីដែលគាត់កំពុងតែគិតទេឆឹងឈွန်ក៏បែរមកស្ដីគាត់វិញថាប៉ុន្តែអ្វីដែលគាត់ដឹងច្បាស់នោះគឺម៉ាក់របស់គាត់ចាក់ចាញ់ទៅគ្មានបានអីសោះពូលីនក៏ឈប់និយាយច្រើនហើយគាត់ក៏បបួលឈិនហៅហ្នឹងទៅមើលបន្ទប់របស់ឆឹងឈွန់នេះដោយគាត់ប្រាប់ទៀតថាបន្ទប់ហ្នឹងគឺគាត់ឲ្យគេនឹងសម្អាតសឹងតែរាល់ថ្ងៃតែម្ដងហើយគាត់ក៏និយាយឡើងអស់សង្ឃឹមទៀតថាគាត់ដឹងថាអ្វីដែលគាត់ធ្វើឥឡូវហ្នឹងគឺវាគ្មានន័យអីទេតែឈិនហៅគាត់ក៏ធ្វើទៅតាមផែនការដែលគាត់បាននិយាយជាមួយនឹងសុងយ៉ាវកាលពីថ្ងៃហ្នឹងដោយគាត់បានសុំពូលីនហ្នឹងមកគេនៅនឹងជាមួយនឹងសុងយ៉ាវហ្នឹងមួយយប់បានអត់ឬអីតែបែបហ្នឹងគឺពូលីនគាត់សប្បាយចិត្តខ្លាំងមែនទែនក៏តបមកវិញថាប្រកាសថាពិតជាបានចំណែកសុងយ៉ាវនៅក្នុងបន្ទប់ទទួលភ្ញៀវជាមួយនឹងប្រពន្ធទី2របស់ពូលីននេះវិញសុងយ៉ាវក៏ត្រូវបានយ៉ាភ័យនឹងស្ដីឲ្យថាឆ្លើយខ្លាំងតែនាងគិតថាតែនេះគឺជាតែរបស់នាងមែនហើយគ្រាន់តែគ្នាដើរមើលបន្តិចអត់បានហ្មងសុងយ៉ាវលើគេស្ដីឲ្យប៉ុន្តែធ្វើរកពាក្យដូចជាអត់ឮសោះហ្មងណាហើយភ្លាមនឹងនាងក៏បញ្ឆេះកំហឹងឲ្យយ៉ាភិននឹងខឹងពូលីននេះនេះដល់ធ្វើជាលាន់មកថាអីយ៉ាកំនូនេះនៅនឹងទីរលើតែអញ្ចឹងយ៉ាភិនក៏សួរបកថានេះមានន័យថាម៉េចសុងយ៉ាក៏បានប្រាប់ថាកំនូនឹងគឺជាកំនូដែលម៉ាក់របស់ឆឹងឈွန်ជាអ្នកគូលើតែអញ្ចឹងយ៉ាភិននឹងឡើងខឹងពូលីនតងតែម្ដងហើយក៏លាន់មកតិចថាអញ្ចឹងតើបានជាគេមិនឲ្យខ្ញុំរើវាចេញសោះដល់លើថាទន្សាយជាប់អន្ទាក់ហើយអញ្ចឹងនឹងណាសុងយ៉ាក៏ចូលទៅចាក់គាត់ថែមនិយាយទៅគឺថាថែមភ្លើងហើយថែមសាំងពីលើនឹងទៀតដល់ធ្វើជានិយាយថាចេះដល់ធ្គិតមើលហើយគំនូនឹងគឺគាត់គូមុនពេលដែលគាត់ស្លាប់ឯងបើនៅទៅຕົកវាទៀតហ่าដូចជាຕົកអាសនៈរបស់អ្នកស្លាប់ហ្នឹងនៅក្នុងហ្នឹងអញ្ចឹងលើអីតែបែបហ្នឹងអាយ៉ាភិនឡើងភ័យជឿឡើងងប់តែម្ដងណាក៏លន់មកថាអូអត់ទេពួកយើងទៅរបស់នាងច្រើនខ្លាំងមែនតើនៅក្នុងបន្ទប់ដាក់អីវ៉ាន់ណោះកំពុងតែគិតចង់យករបស់ទាំងអស់នោះចាញ់ណាដោយអ្វីដែលសុងយ៉ាវបានប្រាប់អញ្ចឹងណាហើយសុងយ៉ាវគឺគិតនៅក្នុងចិត្តថាអញ្ចឹងពួកគេទុករបស់ទាំងអស់នោះនៅក្នុងបន្ទប់ដាក់អីវ៉ាន់ណោះនឹងហើយអ្វីដែលនាងចង់នឹងបំផុតនឹងគឺចង់នឹងថារបស់ម៉ាក់ឆឹងឈွန်នឹងទុកនៅណាអីចឹងណាឥឡូវនឹងគេបានដឹងចម្លើយចឹងហើយនឹងគេក៏ធ្វើពុតជាងងុយគេណាហើយក៏បានសុំយ៉ាភិននឹងទៅគេងមុនតើតែយ៉ាភិនណាចាប់ដើមងាកក្រោយខ្លាចមិនដឹងទេហើយនៅរាប់សិបឆ្នាំហើយនឹងអត់ខ្លាចសោះគេបន្លាយតន្តិចខ្លាចបាត់ចំណែកពីអ្នកនេះវិញចូលដល់យប់បន្តិចរៀងស្ងាត់មនុស្សគេចូលគេងអស់ហើយនឹងក៏ចាប់ដើមចូលលុកលុយនៅក្នុងបន្ទប់ដាក់អីវ៉ាន់របស់គេនេះដើម្បីរកមើលកលាអាវម៉ាក់របស់ឆឹងឈွန်ណាដោយសារតែកលាអាវរូបនឹងគឺមាន2ដែលមួយគឺជារបស់ម៉ាក់របស់ឆឹងឈွန់មួយទៀតគឺជារបស់ពូលីនអញ្ចឹងណាលុមួយសន្ទុះក្រោយមកសងយ៉ាក៏បានរកឃើញកលាអាវនឹងហើយក៏ធ្វើឲ្យឈិនហៅគិតថារបស់មួយទៀតដែលនៅក្នុងដៃរបស់គាត់នឹងគឺជារបស់ពូលីនមិនខាននេះតែរឿងនឹងក៏ធ្វើឲ្យសងយ៉ាសឹងតែមិនជឿតែម្ដងដោយសារតែថ្ងៃនោះនឹងម៉ាក់របស់នាងក៏បានប្រាប់ថាពូលីននឹងគឺបានទៅឆ្លុះគ្នាជាមួយនឹងម៉ាក់របស់ឆឹងឈွန်នៅទីនោះណាថ្ងៃភ្លើងឆេះហ្នឹងអញ្ចឹងហើយនាងសឹងតែមិនជឿទេថាពូលីននឹងគឺជាអ្នកដុតភ្លើងក៏ដូចជាធ្វើឲ្យកូនប្រុសរបស់ខ្លួននឹងប្រពន្ធស្លាប់អីអញ្ចឹងណាតែឈិនហៅក៏បានប្រាប់នាងថាអញ្ចឹងមនុស្សអាចខ្លាចទៅជាបិសាចបានគ្រប់ពេលឲ្យតែបានប្រាក់ចំណេញបន្ទាប់ពីនឹងកាត់ចោលដល់ថ្ងៃថ្មីអត់ដឹងថាពូលីននឹងក៏ចង់ធ្វើអីទេគាត់ក៏បានប្រាប់កូនចាស់របស់គាត់ហ្នឹងរកមើលឈ្មោះមន្ទីរពេទ្យដែលម៉ាក់របស់សុងយ៉ាកំពុងតែព្យាបាលឡើយហ្នឹងដោយគាត់បញ្ជាក់ទៅកាន់កូនចៅរបស់គាត់ទៀតថាគឺដល់ពេលដែលគាត់នឹងត្រូវជួបមុខម៉ាក់របស់សុងយ៉ាហើយចឹងហើយឥឡូវនេះយើងនៅតែមិនទាន់ដឹងតរ៉ៃនឹងថាគាត់នឹងចង់ធ្វើអីដោយសារតែសាច់រឿងរបស់យើងកាត់មកខាងគូរបស់សុងយ៉ាជាមួយនឹងឈិនហៅហើយដែលគេនឹងណាត់គ្នាមកមើលកូនអីចឹងណាហើយចៃដន់លើចៃដន់ខ្លាំងមែនតែនដោយសារតែគូជឿនឹងណាត់លីងលីងនឹងមកមើលកូនចំហល់តែមួយជាមួយនឹងសុងយ៉ាទៀតដល់ឃើញសងយ៉ាវជាមួយនឹងឈិនហៅអីបែបហ្នឹងក៏ទីងលីងលីងនឹងមកពួនឡើងលឿនខ្លាចគេដឹងអីចឹងណាដល់អញ្ចឹងខាងប្រុសឆ្លែកឆ្លាឡើងដូចមន់រពងតែម្ដងដែលគាត់ងាចង់ដូរมองមើលវិញអីចឹងទៅតែខាងស្រីលះសហាកូនម្ដាយលះឡើងចឹងហ្មងណាដល់នាងដាច់ចុះទៅរកគាត់យឺតៗហើយក៏សួរថាកាត់អីបើឈិនហៅជាមួយនឹងសងយ៉ាវនៅខាងក្នុងនោះតើលោកគឺជាមេមាន់មែនហើយមើលមុខគេផងចាគឺឡើងគិគ្នាខ្លាំងមែនតែនខាងប្រុសគេឡើងភ្លឹកព្រោះមនុស្សស្មានថាលីងលីងហ៊ានអីដល់ថ្នាក់ហ្នឹងណាភ្លឹកមើលមុខគេអញ្ចឹងហើយនឹងក៏អន់ទៅថាប់ខាងស្រីពួតសង្ស័យតែ first key របស់គេមកមើលខាងស្រីឡើងផាំងដល់ឃើញគេភ្លឹកអញ្ចឹងហើយនឹងគាត់ក៏ចាត់ការបន្តទៀតចានិយាយទៅគឺថា
មិនមើលកូនមើលអីទេគឺមកខីជាមួយនឹងគ្នាចឹងហ្មងទៅហើយចង់និយាយថារឿងនេះគឺស្វិតសាហាវ3គូអ្នកនរគ្នាចង់និយាយចឹងណា3គូណាបន្ទាប់ពីនឹងកាត់មកមើលខាងពូលីនបន្តិចដែលគាត់នឹងដឹងព័ត៌មានថាមាត់របស់សុងយ៉ាវនឿស្នាក់នៅមន្ទីរពេទ្យណាយប៉ុន្តែបន្ទាប់ពីមើលមុខរូបថតតែបន្ទាប់ពីមើលរូបថតមាត់របស់សុងយ៉ាវទៅគាត់ក៏និយាយថាដូចជាប្រហែលប្រហែលមុខអីចឹងហ្នឹងនឹងឯងប្រហែលជាគាត់អត់ចាំទេថាមាត់របស់សុងយ៉ាវនឹងគឺជាអ្នកដែលធ្លាប់ធ្វើការនៅក្នុងផ្ទះមាត់របស់ឆាងឈွန်ពីមុននោះតែពេលដែលពួកគាត់នឹងនិយាយពីរឿងមន្ទីរពេទ្យមាត់របស់សុងយ៉ាវនឹងណាអីនឹងគឺពូហួយនៅនឹងដែរបានបន្តិចពូលីនជាមួយនឹងលេខារបស់គាត់នឹងក៏សម្ដៅទៅមន្ទីរពេទ្យទៅតែឃើញថាពូភ្នែកលុបនឹងគឺកំពុងឲ្យឆោកគិតអីទៀតហើយអត់ដឹងថាចង់ធ្វើអីទៀតទេចំណែកពូលីននៅវិញមកដល់មន្ទីរពេទ្យហើយរៀបនឹងបានជួបមាត់របស់សុងយ៉ាវហើយនឹងក៏ស្រាប់តែមានអ្នកខមកល្មមចឹងហើយគាត់នឹងក៏ប្រញាប់ចេញទៅវិញទៅតែមិនទាន់បានតាំងយាយក៏ដូចជាជួបមាត់របស់សុងយ៉ាវផ្ទាល់ទេចំណែក3អ្នកនេះវិញគឺពួកគេបានឆែកកាមេរ៉ាសុវត្ថិភាពរបស់សន្តាគារដែលលីពីងបានស្លាប់នោះឃើញហើយហើយក៏បានឃើញលបងដៅដៃរបស់យើងនៅក្នុងវីដេអូនឹងដែលប៉ូលីសសង្ស័យថាម្នាក់នឹងគឺជាឃាតករសម្លាប់លីពីងនឹងឯងដល់ស្រូមមើលមុខអប៉ែនឹងទៅក៏ឈិនហោបបានឃើញស្នាមដៅដៃនឹងនៅលើដៃអប៉ែនឹងល្មមក៏បានដឹងថាម្នាក់ប្រុសនឹងឯងគឺជាអ្នកដែលនៅកន្លែងភ្លើងឆេះកាលពី15ឆ្នាំមុននោះអូខេណាចាគឺចិត្តរកឃើញហើយអញ្ចឹងពួកគេនឹងចិត្តវែកមុខអ្នកនៅពីក្រោយខ្នងបានហើយដល់ណានសွမ်းយកមុខអប៉ែនឹងមកពិនិត្យមើលទៅក៏ដឹងថាអូម្នាក់ប្រុសនឹងឲ្យដៅដៃនិយាយទូរស័ព្ទកាត់គាត់ទៅនៅពេលដែលសុងយ៉ាជាមួយនឹងឈិនហោជាប់នៅក្នុងកុងតឺន័រនោះដល់លើពីណានសွမ်းអីបែបហ្នឹងឈិនហោភ័យខ្លាំងមែនតើនៅគិតថាអប៉ែនោះគឺនៅកង្វឹងមួយពួកគេរហូតនឹងឯងអត់មានគិតអីច្រើនទេគាត់ក៏ប្រញាប់រត់ទៅរកសុងយ៉ាភ្លាមដែលបារម្ភខ្លាចសុងយ៉ានឹងគ្រោះថ្នាក់ណាហើយដោយការសង្ស័យមែនអប៉ែនឹងគឺកំពុងតែនៅក្នុងមន្ទីរពេទ្យហើយដោយសារថ្ងៃនេះគឺសុងយ៉ានឹងមកមន្ទីរពេទ្យតែម្នាក់ឯងទេមកមើលម៉ាក់របស់គេចឹងហ៎អប៉ែនឹងហ៊ានខ្លាំងមែនតើគាត់ចូលចរាប្រអប់មួយជាមួយនឹងសុងយ៉ាទៀតឈិនហោនៅវិញកាន់តែបារម្ភខ្លាំងមែនតើហើយខកទៅសុងយ៉ាខកចូលទៀតបាក់ឡានដូចហោះហ្មងនេះស្របពេលដែលគាត់កំពុងតែបាក់ឡានមករកនាងហ្នឹងក៏ឃើញថាអប៉ែនឹងប្រឡំខ្លួនធ្វើជាពេទ្យខ្ទប់មាត់នាងពីក្រោយឡើងជាប់បាត់ហើយហេតុអីក៏ហ៊ាននៅថ្នាក់ហ្នឹងចាត់ការសុងយ៉ាហើយនឹងក៏ចាត់ការដាក់ថ្នាំសម្លាប់មករបស់សុងយ៉ាសម្លាប់មួយទៀតផងសម្លាប់ទាំងម៉ាក់ទាំងកូនគេចោលហ្មងអត់បងអង្គយូតែអប៉ែនឹងក៏ចាក់សាំងចាក់ប្រេងដុតដីកែដុតតែម្ដងណាអូយសាហាវខុសខើខ្លាំងមែនតែនហ្មងដុតហើយនឹងបើកទ្វារដាក់ចេញមកធ្វើប្រងើយលុមួយសន្ទុះមកក៏ឃើញឈិនហោនឹងមកដល់មន្ទីរពេទ្យហើយសពពេទ្យដល់មន្ទីរពេទ្យនឹងរកកណ្ដឹងប្រកាសអាសន្នពេញហ្នឹងទាំងពេទ្យនឹងអ្នកជំងឺគ្រប់គ្នានាំគ្នាភ័យសន់ស្លោតាមដងដោយសារតែឃើញមានផ្សែងហុយចេញមកពីបន្ទប់ម៉ាក់របស់សុងយ៉ាវនឹងឯងឈិនហោភ័យខ្លាំងមែនតែនដល់មិនគិតគូអីទាំងអស់ក៏រត់ចូលទៅខាងក្នុងតែម្ដងហេប៉ុន្តែចង់ប្រាប់ថាបន្ទាប់ពីនឹងទៅយើងមិនទាន់ដឹងថាមានរឿងអីកើតឡើងទៀតទេអ្នកនរគ្នាដោយសារតែសាច់រឿងរបស់យើងគឺស្លេះធំតែប៉ុណ្្នឹងឯងភាគហ្នឹងអញ្ចឹងមកចង់ដឹងថាសាច់រឿងនឹងទៅយ៉ាងណាទៀតនោះចាំមើលនៅក្នុងភាគក្រោយទៀតណាអរគុណច្រើនសម្រាប់ការ like ក៏ដូចជាការ comment របស់អ្នកនរគ្នាសម្រាប់អ្នកដែលអត់ទាន់ជួយចុច subscribe នៅលើ channel របស់ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយផងណាអូខេចឹងអរគុណច្រើនម្ដងទៀតណាបាយបាយ